មន្តស្នេហ៍ស័ក្តិសិទ្ធស្រឡាញ់មានពិតត្បិតចេះញញឹមមានចិត្តមេត្តាផ្ដល់ការសង្ឃឹមទានទាំងប្រលឹមពលត្រឹមប្រយោជន៍ពេលវេលាមានតម្លៃជាងប្រាក់ពេលវេលារកប្រាក់បន្ថែមបានតែប្រាក់មិនអាចទិញពេលវេលាបន្ថែមបានទេមានតែអស់ទៅរាល់ថ្ងៃពេលវេលាបំពេញបារមីឲ្យបានសម្រេចជាព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធនិងព្រះសាវកពុទ្ធចំណាយប្រាក់វិញគឺមិនមែនជាទួបារមីអ្វីមួយទេពេលវេលាអាចអប់រំចិត្តឲ្យស្ងប់នៅជាសុខបានចំណាយប្រាក់គឺមិនមែនជាទួសុខនោះឡើយមិនបាច់សូមឲ្យអ្វីៗងាយស្រួលធូរស្រាលនោះទេតែយើងត្រូវខំសិក្សាបដិបត្តិឲ្យចិត្តមានកម្លាំងរឹងមាំមិនបាច់សូមថាកុំឲ្យមានឧបសគ្គអ្វីក្នុងជីវិតឡើយប៉ុន្តែយើងត្រូវខំសាងសមត្ថភាពកុំឲ្យចាញ់ឧបសគ្គក៏មិនចាំបាច់សូមថាកុំឲ្យមានបញ្ហាអ្វីនោះទេប៉ុន្តែត្រូវខំទទួលយកព្រះធម៌មកអប់រំចម្រើនបញ្ញាមិនបាច់សូមឲ្យបញ្ចខន្ធនេះជាសោកទៅនោះឡើយឲ្យតែដឹងថាទុក្ខគឺនាមរូបជាអនត្តាទៅបានហើយការដែលយើងសូមវាងាយឲ្យយើងខកចិត្តណាស់ប៉ុន្តែយើងជឿជាក់លើការប្រឹងប្រែងរបស់យើងចាំទុកណាកូនសំឡាញ់អ្វីដែលគួរឲ្យខ្លាចរបស់មនុស្សគឺធ្វើខុសហើយគិតថាខ្លួនឯងត្រឹមត្រូវទៀតកុំអាងថាខ្លួនឯងនិយាយអីត្រង់មែនប៉ុន្តែមារយាទថោកមិនទុកមុខមាត់ឲ្យអ្នកដទៃត្រង់ហើយមានប្រយោជន៍សឹមនិយាយត្រង់សម្ដីត្រង់អត្ថន័យត្រង់វេលាត្រង់ត្រូវគ្នាត្រង់សុខជាត្រង់ខ្លឹមសារត្រង់តាមផ្លូវត្រង់ទិសដៅត្រង់មេត្តាត្រង់ករណាត្រង់អស្ចារ្យត្រង់ចេះស្ងៀមមនុស្សដែលមានអធ្យាស្រ័យល្អរស់នៅល្អមិនចង់ដឹងរឿងអ្នកដទៃក្នុងន័យអត្ថប្រយោជន៍មិនលើកយកអ្នកដទៃមកវិនិច្ឆ័យតាមចិត្តស្អប់មិនពោលចាក់ដោតធ្វើជាលំពេងដោយមាត់ឲ្យកម្លាំងចិត្តច្រើនក្នុងការរំលឹកដាស់តឿនមានចិត្តត្រេកអរក្នុងផលសម្រេចនៃអ្នកដទៃមានសេចក្តីសុខងាយក្នុងជីវិតរបស់ខ្លួនឯងអ្នកនៅជាមួយក៏រមែងបានប្រយោជន៍សុខ